បាទឧបត្ថម្ភដល់ក្រុមការងាររបស់ស្ថានីយ៍ទូរទស្សន៍ថោនអ្នកចំនួន2លានរៀលដូចគ្នាដែរ កម្ពុជា បាទរីឯអ្នកដែលមិនឈ្នះក៏ទទួលបាន1លានរៀលដែរជាការលើកទឹកចិត្ត round 4 បាទទស្សនិកជន ចូលដល់គូខ្សែក៏បានហើយបាទចឹងបាទសម្រាប់កីឡាករគុនខ្មែររបស់យើងបាទគឺអេអមរិនភូថងការពារខ្សែក្បាត់បាទកីឡាប៉ុកទីកាលនេះអ្នកមកទៅដើមខ្សែក្បាត់បាទអញ្ចឹងមួយឆ្នាំហើយអេអមរិនភូថងពាក់ខ្សែក្បាត់មួយឆ្នាំហើយចឹងដល់ពេលដែលត្រូវកីឡាករបរទេសមកទៅដើមហើយបាទចាំមើលថាការប្រកួតយ៉ាងណាការប្រកួតមានចំនួន3ទឹកនៅលើសង្វៀន Dragon គុនខ្មែររបស់យើង តាក់ឆ្វេងរបស់អាមេរិនចាក់ក្រោមមួយជើងសងស្ដាំវិញពីកីឡាករផាឡូបាទផាឡូមីឡូបាទចាក់ក្រោមរបស់ផាឡូឆ្វេងរបស់អេអាមេរិនអត់ត្រូវបាទកម្ពស់ស្តៀងគ្នាបាទខាងប៉ុកទីកាល់1ម៉ែត្រ78ឯអេអាមេរិន1ម៉ែត្រ82បាទខុសមានតិចទេមិនអីទេស៊ីសងនេះបាទឆ្វេងមួយជើងរបស់ផាឡូបាទសាច់តំណងតំណងណាបាទសាច់បាទយើងក៏ហំគេក៏ហំដែរចាក់ក្រោមរបស់អាមេរិញអីយ៉ាចង់អត់ស្រួលចាក់ជើងក្រោមបាញ់បាញ់ចង់ញោចឆ្វេងសងវិញពីផាឡូកីឡាករប៉ុកទីកាល់ចាក់ឆ្វេងរបស់អាមេរិនអាមេរិនកំពុងតែសម្លក់សម្លឹងពោះទឹករបស់ផាឡូសង្ស័យកន្លែងហ្នឹងថាកន្លែងចូលជង្គង់របស់គាត់ហើយ ធាក់ស្ដាំឲ្យជើងអូយបាទចូលពេញកញ្ចប់មាត់មកចាក់ក្រោមឲ្យជើងនេះកិច្ចផុត លោកឆ្វេងរបស់ផាឡូអាមេរិនមួយមួយចាក់ក្រោមរបស់ផាឡូទាត់ឆ្វេងរបស់ផាឡូយកដៃរាប់ជាប់ពីអាមេរិនចាក់ក្រោមសងវិញពីអាមេរិនបាទក្រហមហើយជើងផាឡូខាងឆ្វេងចាប់ផ្ដើមក្រហមជាំបដាបដាហើយបាទអាមេរិនអាមេរិនបោះជំហានជើងសេះមួយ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 បាទកំពុងរកឱកាសធាក់ឆ្វេងរបស់ផាឡូឆ្វេងរបស់ផាឡូទៀតឆ្វេងរបស់អាមេរិកចាក់ក្រោមមកជើងទៀតបាទតេះជើងក្រោមមើលចង់ដឹងថាជើងផាឡូហ្នឹងរឹងមាំអត់ចាក់ក្រោមមកជើងទៀតបាទចាក់អាយ៉ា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 បាទចង់ចេញអាការៈហើយចង់ចេញអាការៈហើយឆ្វេងរបស់ផាឡូផាឡូសងវិញផាឡូបិទជើងឆ្វេងបានអត់ទេមើល អាអាមេរិនឃើញកន្លែងរៀងតំណងហើយចាក់ក្រោមមួយជើងទៀតចង់ទាញចង់ទាញម្ដងម្ដងអាហេអាស្ដាំរបស់ផាឡូបើដែរផាឡូថាអត់អីទេខ្ញុំទ្រាំបានចាក់ក្រោមជើងទៀតចាក់ក្រោមមួយជើងទៀតអូយអាយ៉ាយ៉ាយ៉ាអត់ទេអត់ទេចំប្រអប់លេងទេបាទអត់អីទេបាទ ប្រកួតបន្ត continue បាទប្រកួតបន្តទៀតតោះទស្សនាសុំសម្លេងអូមួយបងប្អូនបាទទៅទៀតចាក់ក្រោយរបស់ផាឡូឆ្វេងរបស់ផាឡូបាទព្យាយាមទាត់ចូលកញ្ចឹងកអាមេរិនតែអាមេរិនបិទជាប់ល្អណាស់អាមេរិនកັບតឡាច់ក្រោមសងឆ្វេងរបស់ផាឡូវិញបាទចាក់ក្រោមរបស់អាមេរិនចូលណែនណាស់បាទជង្គង់បោះជង្គង់ណេះចេញហើយចេញហើយជង្គង់ទឹកចេញហើយតែអាស្លាប់មកជើងបាទជើងខ្មោចអូយបាទមកជើងចូលកញ្ចប់មាត់អូយ 3 បាទ 4 អត់អី 5 6 7 8 អូ ចប់ទឹកទី1 and ចប់ទឹក round ល្មមសប្បាយចិត្តណាស់តើឥឡូវមកទស្សនាការប្រកួតរូបភាពយឺតៗនៅក្នុងទឹកទី1កន្លែងនេះបាទកាប់តឡាច់ក្រោមធ្វើឲ្យកីឡាករប៉ុកទីកាល់បាទថាមានអាការៈធ្វើអត់ស្រួលបាទឆ្វេងមកជើងសងវិញនេះមកជើងទៀតបាទចង់ទាញស្ដាំអាមេរិនប្រុងបោះជង្គង់បាទដល់ចូលស្រាលកន្លែងនេះឆ្វេងសងពីប៉ុកទីកាល់នេះមកជើងចុងក្រោយនេះបាទចូលកញ្ចប់មាត់ធ្វើឲ្យអាញាកដារាប់នេះទាត់កាត់ឆ្វេងនេះហឹមពេញល្អមែនទែនបាទដួផ្កាប់មុខបាទចប់ទឹក អ្នកឲ្យទឹកចេញក្រៅ second out Dragon គុនខ្មែរគូទី6ដែលជាគូអន្តរជាតិការពារខ្សែក្រវ៉ាត់កម្ពុជាប៉ុកទុយហ្គាល់ទឹកទី2 round 2 បាទទឹកទី2ហើយសម្រាប់អេអាមេរិនបាទផ្ដាច់បានឬក៏មិនបានចាំមើលមើលខាងពុកទីកាផូឡូមីឡូប្រយ័ត្នហើយពេលនេះបាទអាមេរិនព្យាយាមបាទទាត់ជើងក្រោមដដែលទាត់ស្ដាំពីផូឡូចាក់ក្រោមអាយ៉ាទាញហើយទាញហើយថាមែន Neutral មែ corner ន 1 2 ជើងនេះគឺថាចេញតែពីទឹកមួយ 4 អូយ five វីក្បាល six បាទហើយ 7 អើយ 9 ចាប់ហើយ ថាអំបញ្ញមិញនេះចាំមើលរូបភាពយឺតៗសិនអេ ទាត់ជើងក្រោមមួយអទាត់មួយទៀតអឺបាទចាំមើលកន្លែងនេះទៅឲ្យទាត់ផឹងមួយជើងនេះបាទទាត់មួយជើងទៀតបាទជាតិដូចបាទ Dragon បាទ Nitro បាទបាទឆ្ងាញ់អេមួយជើងនេះបាទរបស់អេអាមរិនភូថងដែលធ្វើឲ្យកីឡាករពីខាងប៉ូទុយហ្គាល់បាទมันអាចបន្តទៅមុខទៀតបានទេ បាទ បាទសូមអរគុណកីឡាករបង្គោលក្រហមអេអាមរិនពូថងក៏ជាទទួលបានជ័យជំនះដោយវិញកីឡាករ